តំបន់សេដ្ឋកិច្ចពិសេសថ្មីទំហំ140ហិកតានឹងលេចរូបរាងឡើងនៅក្នុងខេត្តពោធិ៍សាត់នាពេលឆាប់ៗខាងមុខជាដំណឹងដ៏រីករាយមួយសម្រាប់ប្រជាពលរដ្ឋនៅក្នុងខេត្តពោធិ៍សាត់ខណៈក្រុមហ៊ុនពោធិ៍សាត់ Special Economic Zone កំពុងធ្វើការស្នើសុំនៅក្នុងការបង្កើតតំបន់សេដ្ឋកិច្ចពិសេសថ្មីនៅលើផ្ទៃដីប្រមាណ140ហិកតានៅក្នុងខេត្តដែលកំពុងមានសក្តានុពលមួយនេះបតាការដកស្រង់ពីក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2024កន្លងទៅបានដឹកថាគម្រោងស្នើសុំបង្កើតតំបន់សេដ្ឋកិច្ចពិសេសថ្មីនេះមានទីតាំងស្ថិតនៅលើក្បាលដីលេខ466ត្រង់គីឡូម៉ែត្រលេខ154លើបណ្ដោយព្រះជាតិលេខ5ស្ថិតនៅក្នុងភូមិសារវ័នឃុំស្រាលសាស្រុកប្រកខេត្តពោធិ៍សាត់ការស្នើសុំគម្រោងវិនិយោគថ្មីនេះពេលនេះបានបង្ហាញអំពីភាពជោគជ័យក្នុងការរីកចម្រើនរបស់សង្គមសេដ្ឋកិច្ចកម្ពុជាជាពិសេសការផ្ដល់នូវទំនុកចិត្តពីសំណាក់វិនិយោគិនមកលើការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាផងដែរគួរជម្រាបផងដែរថាខេត្តពោធិ៍សាត់បច្ចុប្បន្នបានកំពុងក្លាយជាទីតាំងដ៏ទាក់ទាញមួយសម្រាប់ការវិនិយោគទាំងក្រុមហ៊ុនក្នុងស្រុកនិងក្រៅស្រុកជាក់ស្ដែងកាលពីពេលថ្មីៗកន្លងទៅនេះក្រុមហ៊ុន Medimia ដែលជាក្រុមហ៊ុនដ៏ធំមួយរបស់ប្រទេសជប៉ុនបានសម្រេចដាក់ទុនវិនិយោគសាងសង់រោងចក្រទី2របស់ខ្លួននៅលើផ្ទៃដីប្រមាណ50ហិកតាស្ថិតក្នុងតំបន់សេដ្ឋកិច្ចពិសេសក្រកោនិងក្រុងបាការដ្ឋានសាងសង់នៅក្នុងអំឡុងខែកញ្ញាឆ្នាំ2024ខាងមុខផងដែរក្រៅពីនោះសពថ្ងៃរោងចក្រដំឡើងរថយន្ត Ford ក៏បាននឹងកំពុងដំណើរការសង្វាក់ផលិតកម្មរបស់ខ្លួននៅក្នុងខេត្តពោធិ៍សាត់នេះដូចគ្នាចាប់ក្រហមនិងចែកព្រីសិភៅជិត 2,000 ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីព័ត៌សិភៅអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្លាកដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភៅអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសសេរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនិងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផលហ្វ្រីជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបឈីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទ